ជម្រាបសួរបងប្អូនទស្សនិកជននៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាដែលបានទស្សនាស្ដាប់កំសាន្តជាមួយនឹងបាទអត្ថបទសង្គមសិល្បៈគឺព័ត៌មានដែលតកតងអំពីតារានៅក្នុងប្រទេសកម្ពុជានិងក្រៅស្រុកផងដែរបាទចឹងនេះគឺជាការអញ្ជើញចូលរួមពិធីមង្គលការរបស់អសកុនីសាជាមួយនឹងស្វាមីដែលជាបាទអនិកជនខ្មែរកាត់អាមេរិកដែលគាត់ជាបាទម្ចាស់ក្រុមហ៊ុនមួយភាគដែរជាក្រុមហ៊ុន Men Rely ផងដែរបើចឹងតើមានបាទអាដាមឬក៏អុកញ៉ាជាច្រើនបានចូលរួមកម្មវិធីតើជាអ្នកណាចង់ដឹងទស្សនាកំសាន្តស្ដាប់ទាំងអស់គ្នាជាមួយនឹងបាទអភិភាពដ៏ផ្អែមល្ហែមមួយគូនេះដែលបងប្អូនបានឃើញឲ្យពិតជាបាទលើកជាតិស្គាល់ជាមួយនឹងសុគន្ធនីសាដែលបានបាទស្វាមីដែលជាអ្នកមានផងដែរព្រមពេញគួររំលឹកផងដែរថាកាលពីប្រហែលថ្ងៃកន្លងនេះទៅតារាចម្រៀងសំនៀងស្រទន់សុគន្ធនីសាបានចូលរោងការដែលពិធីប្រព្រឹត្តទៅបញ្ចប់ដោយយ៉ាងរលូនយ៉ាងណាមិញក្រោយទំនេរដៃពិធីមង្គលការហើយសុគន្ធនីសាក៏បានបង្ហោះសារថ្លែងអំណរគុណដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងថ្ងៃពិសេសរបស់នាងបច្ចឹងទោះបីជាមិត្តភ័ក្ដិជិតស្និទ្ធឬមិត្តភ័ក្ដិនៅតាមអពកនានាក៏កញ្ញាសុគន្ធនីសាក៏គាត់បានហៅមកអញ្ជើញបាទពិសាបាទភោជនីយដ្ឋានការរបស់កញ្ញាផងដែរបច្ចឹងនេះគឺជារូបភាពជាមួយនឹងលោកបាទអសម្បត្តិផងដែរដែលមើលទៅពិតជាបាទស្រឡាញ់គ្នាខ្លាំងមែនទែនជាមួយនឹងរូបបាទ free wedding ផងដែរបច្ចឹងតើមានបាទអ្នកជាពិសេសដល់កម្រិតណាដែលធ្វើឲ្យមង្គលការទាំងនេះគឺមើលទៅពិតជាសប្បាយអ៊ូអរខ្លាំងមែនទែនបាទក្នុងនោះក៏មានវត្តមានដល់ខ្ពង់ខ្ពស់ពីសំណាក់ឯកឧត្តមហ៊ុនម៉ាណែតផ្ដល់កិត្តិយសជាភ្ញៀវពិសេសចូលរួមក្នុងថ្ងៃមង្គលរបស់តារាចម្រៀងស្រីមួយយុគនេះដោយបានថ្លែងអំណរគុណបង្ហោះជាសារនៅលើបណ្ដាញសង្គមក្នុងអត្ថន័យថាជាកិត្តិយសដល់ខ្ពង់ពួរសម្រាប់ប្អូនដែលបានទទួលការរាប់អានដល់ខ្ពង់ពួរនិងកក់ក្ដៅពីសំណាក់ថ្នាក់ដឹកនាំទាំង3នៃវត្តមានដល់ឧត្តមបាទឧត្តមឧត្តមរបស់បងប្រុសឯកឧត្តមហ៊ុនម៉ាណែតបាទទោះបីជាលោកមានការរវល់យ៉ាងមមាញឹកសម្រាប់បុព្វហេតុជាតិប៉ុន្តែនៅតែឆ្លៀតផ្ដល់វត្តមានដល់ខ្ពង់ពួរសម្រាប់ជាកិត្តិយសដល់ប្អូនព្រមទាំងបងប្រុសបងស្រីឯកឧត្តមហ៊ុនម៉ាណីនិងលោកជំទាវហ៊ុនម៉ាណែបានផ្ញើជាចំណងដៃប្រកបដោយប្រសិទ្ធពរជ័យដល់ក្រុមគ្រួសារប្អូនទាំងពីរក៏ព្រោះលោកទាំងពីរជាប់រវល់បេសកកម្មជាតិមិនបានផ្ដល់វត្តមានក្នុងកម្មវិធីរបស់ប្អូនប្អូនពិតជាមានកិត្តិយសនិងរំភើបរកអ្វីមកលើសរសើរនៅទឹកចិត្តរបស់លោកទាំងបីឲ្យស្មើបានមានតែពាក្យអរគុណជាអណៃកបការនិងសូមជូនពរឲ្យលោកទាំងបីជួបប្រទេសតែជោគជ័យសុខដុមរមនាក្នុងក្រុមគ្រួសារឈ្នះអស់មាសត្រូវដើម្បីនាំជោគជ័យសុខដុមរមនាដល់ជាតិយើងតទៅមុខទៀតបាទនេះគឺជាពាក្យពេចន៍បាទផ្ញើសារទុកសម្រាប់បងប្អូនបងប្រុសស្រីអាដាមហ៊ុនម៉ាណីហ៊ុនម៉ាណែតបាទហ៊ុនម៉ាណាដែលគាត់បានចូលរួមក្នុងកម្មវិធីដល់បាទសប្បាយរីករាយជាមួយនឹងមជ្ឈមណ្ឌលការរបស់កញ្ញាសុគន្ធនីសាដែលគាត់បានផ្ញើពាក្យពេចន៍បាទត្រឡប់ទៅដល់អាដាមហ៊ុនម៉ាណីហ៊ុនម៉ាណែតបាទហ៊ុនម៉ាណាទាំង3ម្នាក់តែម្ដងបាទបាទនេះគឺជាបាទរូបភាពដែលបាទវត្តមានអាដាមហ៊ុនម៉ាណែតបាទក្នុងថ្ងៃមង្គលការរបស់បាទសុគន្ធនីសាផងដែរបាទជាមួយនឹងរូបភាពដល់បាទកម្រមួយនេះបាទអញ្ចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរបាទអញ្ចឹងយើងទៅស្ដាប់ប្រវត្តិរបស់បាទគូដំណឹងរបស់កញ្ញាសុគន្ធនីសាវិញបាទព្រមពេញតារាចម្រៀងប្រចាំផលិតកម្មរស្មីហងាណានាងសុគន្ធនីសាបានផ្លាច់ទៅជាកូនក្រមុំរបស់លោកចៅសម្បត្តិដែលជាអ្នកជំនួញធម្មនាកាលពីប៉ុន្មានថ្ងៃមុននេះជាការពិតណាស់នៅក្នុងពិធីមង្គលការរបស់តារាចម្រៀងរូបនេះឃើញមានវត្តមានតារាជាច្រើនបានចូលរួមដឹកដៃគ្នាពពេញទៅដោយស្នាមញញឹមក្នុងឱកាសអបអរគូសាមីភរិយាថ្មីបច្ចឹងយើងទៅស្ដាប់បាទជីវប្រវត្តិរបស់ប្តីរបស់បាទនាងបាទសុគន្ធនីសាដែលឡែកប្រិមិត្តជាច្រើនប្រកាសបានដឹងថាស្វាមីរបស់នាងសុគន្ធនីសា
ឈៀនអ្នកជំនួយម្នាក់នៅក្នុងក្រុមហ៊ុន Main Reliance ដែលប្រិមិត្តខ្លះទៀតប្រកាសជាមិនដឹងពីប្រវត្តិច្បាស់នៅឡើយទេផ្អែកតាម website របស់ Main Reliance បានរៀបរាប់ពីគណៈប្រតិបត្តិការនេះមួយនៅក្នុងក្រុមហ៊ុននៅក្នុងនោះដែរស្វាមីតារាចម្រៀងអ្នកនាងសិគុនីសាលោកចៅសម្បត្តិដែលជានាយកផ្នែកប្រតិបត្តិការដែលប្រវត្តិរបស់លោកមានដូចទៅលោកសម្បត្តិបានចូលបម្រើការនៅក្រុមហ៊ុន Main Reliance Cambodia នៅក្នុងឆ្នាំ2013បន្ទាប់ពីចំណាយពេលអស់24ឆ្នាំនៅសហរដ្ឋអាមេរិកលោកមានបទពិសោធន៍ជាង11ឆ្នាំទៅលើផ្នែកសេវាធានារ៉ាប់រងនៅអាមេរិកខាងជើងនិងអាស៊ីក្រោយពីបញ្ចប់ការសិក្សាពីមហាវិទ្យាល័យ Boston នៅរដ្ឋបាជាមួយនឹងសញ្ញាបត្រកម្រិតបរិញ្ញាបត្រផ្នែកវិទ្យាសាស្ត្រនយោបាយនឹងការសិក្សាអន្តរជាតិក្នុងឆ្នាំ2001លោកសម្បត្តិបានចូលបម្រើការងារនៅក្រុមហ៊ុនហេរ៉ាញ់វត្ថុ John Haskos នៅឆ្នាំ2005បន្ទាប់ពីបានបំពេញការងារនៅផ្នែកប្រតិបត្តិការអាជីវកម្មថ្មីសំទុះអាជីវកម្មថ្មីអស់រយៈពេល5 3ឆ្នាំនៅក្រុមហ៊ុន John លោកសម្បត្តិបានមកប្រទេសកម្ពុជាដែលថ្មីៗនេះនៅឆ្នាំ2016លោកត្រូវបានតែងតាំងជានាយកផ្នែកប្រតិបត្តិការនៅក្រុមហ៊ុន Main Reliance Cambodia លោកសម្បត្តិបានកើតក្នុងអំឡុងពេលសង្គ្រាមស៊ីវិលបានរស់នៅក្នុងជំរំភៀសខ្លួនរួចនៅកម្ពុជាហើយលោកជាអនិកជនខ្មែរអាមេរិកដែលបានសម្រេចចិត្តត្រឡប់មកស្រុកកំណើតវិញដើម្បីជួយប្រជាជនបាទជួយប្រជាជនកម្ពុជាកសាងអនាគតហេរ៉ាញ់វត្ថុឲ្យមានបាទភាពរីកចម្រើនប្រសើរជាងមុនបាទនេះគឺជាប្រវត្តិត្រួសរបស់បាទស្វាមីរបស់នាងសកុននីសាដែលអ្នកខ្លះគឺគាត់មិនបានដឹងពីប្រវត្តិរបស់បាទស្វាមីដែលអ្នកមានទេបាទតែគាត់ជាបាទនាយកប្រតិបត្តិការបាទផ្នែកបាទហេរ៉ាញ់វត្ថុផងដែរបាទក្នុង Main Reliance បាទចឹងនេះគឺជារូបភាពដែលបាទពិតជាសិតស្ដាប់ក្នុងពិធីមង្គលការខ្លាំងមែនតើដែលអ្នកខ្លះគិតថាគាត់ចាស់បាទចឹងមិនមែនទេបាទចឹងគឺសំគាល់ជាមួយនឹងទម្រង់មុខតែគាត់ពិតជាបាទអ្នកមានបាទអស្ចារ្យមែនតើគាត់ជាបាទនាយកប្រតិបត្តិការផ្នែក Main Reliance ផងដែរបទពិសោធន៍របស់គាត់គឺរហូតដល់11ឆ្នាំបាទពិតជាមានបទពិសោធន៍ខ្លាំងមែនតើជាមួយនឹងការងារនេះអញ្ចឹងបានសគុនីសាពិតជាសុខស្អាតបាទអញ្ចឹងធ្វើឲ្យបរោះគឺតាមញ៉ែទាំងអស់បាទអញ្ចឹងទៅធ្លាក់ក្នុងអំឡុងស្នេហ៍ជាមួយនឹងបរោះបាទចៃសម្បត្តិទៅវិញបាទអញ្ចឹងទម្រាំគាត់បាទបង្ហាញបាទអនាគតស្វាមីរបស់គាត់បាទដល់ថ្ងៃការបានគាត់បង្ហាញបាទអញ្ចឹងមិនបាទគាត់មិនទម្លាយសោះបាទអញ្ចឹងរឿងនេះពិតជាបាទលាក់បាំងខ្លាំងមែនតែនជាមួយនឹងអសកូនីសាតែគាត់ចង់ធ្វើឲ្យគេ surprise ក្នុងថ្ងៃមង្គលការរបស់កញ្ញាផងដែរតែគាត់មិនចង់មកអួតអាងឬក៏បន់ស័កអ្វីនេះទេសំខាន់ឲ្យតែស្រឡាញ់គ្នាជួយចិត្តគ្នាទោះបីមានឬក្រក៏ដោយបាទអញ្ចឹងនេះជាការបកស្រាយអំពីប្រវត្តិត្រួសត្រាសអំពីលោកបាទចៃសម្បត្តិបាទអញ្ចឹងក្នុងពិធីមង្គលការរបស់អ្នកទាំងពីរពិតជាមានឈ្មោះកិត្តិយសដូចជាអាដាមហ៊ុនម៉ានីហ៊ុនម៉ាណែតនិងហ៊ុនម៉ាណាតែគាត់បានចូលរួមក្នុងកម្មវិធីនោះផងដែរដែលអ្នកខ្លះក៏ជាប់រវល់ទៅបាទមិត្តភ័ក្តិបងប្អូនបាទទីច្រើនគឺអ្នកខ្លះជាប់រវល់តែគាត់ផ្ញើបាទចំណងដៃតាមសម្បត្តិឬក៏ធៀបការមកវិញបាទអញ្ចឹងនេះគឺជាមូលហេតុដែលធ្វើឲ្យកម្មវិធីមួយនេះបាទប្រពទៅគឺយ៉ាងអធិបធមក្នុងកម្មវិធីមួយនេះគឺយ៉ាងរលូនតែម្ដងបាទអញ្ចឹងមានពាក្យខ្លះគឺសុគន្ធនីសាបាននិយាយថាការរួចថ្មីថ្មីគាត់នឹងដឹកដៃស្វាមីទៅលេងកោះម៉ាឌីវដែលជាកោះដែលប្រិមិត្តបានដឹងហើយដែលសុទ្ធសឹងតែជាតារាល្បីៗទៅលេងក្នុងទីនោះដែលដូចជាតារាថៃថៃដូចជាកញ្ញាយ៉ាយ៉ាគីមបេរីដាវីកាតើព័ត៌មានអាប់ដេតតើកញ្ញាសុគន្ធនីសានិងលោកបាទចៅសម្បត្តិនឹងទៅលេងកោះម៉ាឌីវនៅថ្ងៃណា
chẳng phó ra miên áp đẹp nhóm nâng phối ca sai chun tu sinh cái chôn tầng ọc này bà chẳng xô mặc quân xôm chung riệp liền.